ឹកភ្នែកអូនតើស្រក់លើទ្រូងបងណែខ្វះកន្លែងស្រក់មកស្រក់លើទ្រូងអូនួនអងស្រក់ព្រោះរឿងហេតុនៅវ័យស្រក់រឿងអីដឹងខ្លួនឯងចាំបាច់ទៅស៊ូឬមួយអូនខ្លាចបងមិនប៉ែតៃមិនដឹងថានាងខ្លាចមិនប៉ែតៃឬខ្លាចកៅតៃ100តៃបានជាស្រីអូនស្រក់ទឹកភ្នែកវាមិនដែលស្រក់ទឹកភ្នែកមានបញ្ហាទេទឹកភ្នែកស្រីរះស្មីដូចពេជ្រតើយើងទឹកភ្នែកទៅតិចបើចឹងគេយកទឹកភ្នែកទៅធ្វើបតង់ខ្សែកពាក់ឯងរៀមមិនភ្លេចចាំរាល់ថ្ងៃស្អែកអាចទៅដល់ថ្ងៃស្អែកបានចាំហ៎អូទឹកភ្នែកទឹកភ្នែកស្នេហាអេមិនថាទឹកភ្នែកដូចពេជ្រឥឡូវទឹកភ្នែកស្នេហាណានៅនេះទៅព្រះរៀមសច្ចាថាស្នេហ៍លោកខ្សែងសច្ចាថាស្នេហ៍ហាទឹកភ្នែកលោកខ្សែងនឹងទៅចឹងទឹកភ្នែកអើយជប់ស្រក់មកទីទៅអេមិនប្រាប់មនុស្សអ្នកយំឲ្យជប់ស្រក់ទឹកភ្នែកទៅប្រាប់ទឹកភ្នែកទឹកខាត់ទឹកភ្នែកឲ្យទឹកភ្នែកជប់ស្រក់ទឹកភ្នែកវាចេះស្អាតដែរអីព្រោះអីលើពើយល់ស្នេហ៍ភ័ក្រក្តីជប់ស្រក់ភ្លៀមរៀមសូមថ្នមៃអេសត្វសម្លុតឲ្យជប់ស្រក់ភ្លៀមបាត់ទឹកភ្នែកជប់ស្រក់មានតែទឹកភ្នែកនឹងភ្លឺថ្នមលុខ្សាយលើដៃទាំងធួយថ្នមលុខ្សាយលើដៃទាំងធួយនំនំដល់ខ្សែដូចជំស្រួលទេថ្នមមកល្មមល្មមបានហើយយ៉ៃចុះមកអាមិញក្បឿងបាទអរ៉ៃនេះចូលចិត្តអធិប្បាយប្រឡប់យើងម៉េះលេងសើចទៅលោកព្រះយីអាស្អីគេនេះអ